តារុស៊ីកំពុងតែតាមដានលបស្តាប់ការសម្ងាត់របស់กองតពអាលម៉ង់នៅថ្ងៃសៅរ៍ទី2មិនិនាក្រសួងការបរទេសអាលម៉ង់បានអះអាងថាក្រសួងកំពុងតែស្រាវជ្រាវពីនិត្យដើម្បីដឹងថាតើវីដេអូសម្ងាត់ស្ដីពីសង្គ្រាមអ៊ុក្រែនពិតជាត្រូវគេលបលួចស្តាប់ដែរឬទេ។អញ្ញាធិអាលម៉ង់បើការសើបអង្កេតនេះគឺនៅបន្តពីប្រធានការផ្សាយរបស់ទូតរដ្ឋរុស្ស៊ីមួយឈ្មោះថា RT ដស្និតទៅនឹងរបបលោកពូទីនគឺលោកស្រីម៉ាការីតាស៊ីមូនីយ៉ាន់បានបងប្អូនផ្សាយសំលេងសម្ន្ទានីមួយដែលលោកស្រីអាងថាគឺជាសំលេងរបស់មន្ត្រីយោធាអាលម៉ង់ដែលកំពុងតែពិភាក្សាពីលទ្ធភាពបញ្ជូនមីស៊ីលតូលហ៊ូសរបស់អាលម៉ង់ទៅឲ្យអ៊ុយក្រែន នៅក្នុងសារសំលេងរយៈពេល38នាទីដែលប្រធានគណៈកម្មាធិការទូតរុស្ស៊ីបង្ហោះផ្សាយនៅលើបណ្ដាញ Telegram អ្នកចូលរួមគឺបានពិភាក្សាគ្នាពីគោលដៅវិប្រហាររបស់មីស៊ីលអាលម៉ង់ដូចជាដៅបំផ្លាញ Spienk that តពុជាប់ពីរុស្ស៊ីទៅទឹកដី Crimea ដែលរុស្ស៊ីបានកាត់យកពីអ៊ុយក្រែននៅឆ្នាំ2014លឺពីនោះ គេនៅបានលឺសំឡេងអ្នកចូលរួមនយោបាយការប្រាាមីស៊ីលបាញ់បានចំណាយចិត្តដែលបានហៅនៅអង់គ្លេសបានប្រកួតតើអ៊ុយក្រែនហើយនឹងការបន្តបណ្ដាលទៅហ៊ានអ៊ុយក្រែននៅទឹកដីអាល្លឺម៉ង់ អ្នកនាំពាក្យរបស់ក្រសួងការ بيه ចិត្តអាល្លឺម៉ង់បាននិយាយប្រាប់អ្នកកាសែតថាគេនៅមិនទាន់អាចបញ្ជាក់ថាតើនោះពិតជាសម្លេងពិតប្រកាសរបស់ម न्त्री យុទ្ធាអាល្លឺម៉ង់ដែរឬទេក៏ប៉ុន្តែយ៉ាងណាក៏ដោយអាល្លឺម៉ង់កំពុងតែបើកការស៊ើបអង្កេតថាតើប្រព័ន្ធទំនាក់ទំនងរបស់វិស័យកងទ័ពជើងអាកាសអាល្លឺម៉ង់កំពុងតែត្រូវគេឆ្លោបចោរឬក៏យ៉ាងណា តាមការចុបផ្សាយរបស់ទូសានាប្ដីអាលម៉ង់ឈ្មោះថាディスペ گل អ្នកជំនាញបាននិយាយថាគេជឿជាក់ថាសំឡេងដែលគេស្ដាប់ឮនោះអាចជាសំឡេងរបស់មន្ត្រីយោធាអាលម៉ង់ភិជាច្រើនតាមទូសានាប្ដីអាលម៉ង់ដដែលវីដេអូសនសិទ្ធរបស់មន្ត្រីយោធាអាលម៉ង់ដើម្បីជជែកពីសង្គ្រាមអ៊ុយក្រែននេះมันបានធ្វើនៅលើខ្សែបណ្ដាញសម្ងាត់ផ្ទៃក្នុងរបស់កងតពអាលម៉ង់ទេក៏ប៉ុន្តែគេធ្វើវានៅលើបណ្ដាញវីដេអូរបស់ក្រុមហ៊ុនអឯកជនមួយឈ្មោះថា WebX ការបែកលេចល្លាយកិច្ចសន្ទនាពីកិច្ចការสงងាត់កងទ័ពអលម៉ងនេះគឺបានធ្វើឲ្យអលម៉ងទើសទាល់មែនទែន គំពងតែធ្វើទស្សនកិច្ចនៅប្រទេសអ៊ីតាលីកាលពីថ្មីៗនេះប្រមុខរដ្ឋាភិបាលអាលម៉ង់លោក Olaf Scholz បានជិះមកធ្វើសនសិទ្ធកាសែតបន្ទាប់ពីការបែកលេចធ្លាយលើកនេះធ្ងន់ធ្ងរណាស់អាញាធិបតីអាលម៉ង់ត្រូវសួរអังกฤษសិក្សាលាត់អនលឿនបំផត់ពីព្រោះថារឿងនេះសំខាន់បំផុតនៅក្រៅការជ접ផ្សាយប្រងព្រឹត្តរបស់កាសែតនៅក្នុងសពរុស្ស៊ីស្ដីពីការបែកលេចធ្លាយសារសម្ងេះរបស់មន្ត្រីយោធាអាលម៉ង់នេះអ្នកនាំពាក្យរបស់ក្រសួងការបរទេសរុស្ស៊ីបានទីមទីឲ្យបាក់ឡាំងស្រាយបំភ្លឺ ជំន نائ ៃប្រមុខការទូតរុស្ស៊ីលោក Lavrov បានបរិហាគំរងការខំងឹតរបស់កងទ័ពអាលម៉ង់ម न्त्री ប្រជាធិបតេយ្យអាលម៉ង់វិញគឺលោក Roderick Kiesewetter បារម្ភថាការពិភាក្សារឿងសម្ងាត់ផ្សេងទៀតរបស់អាលម៉ង់នឹងអាចបែកធ្លាយជាបន្តបន្ទាប់នៅថ្ងៃខាងមុខគឺដើម្បីផលប្រយោជន៍របស់រុស្ស៊ី សម្រាប់ម न्त्री ប្រប្រឆាំងអាលម៉ង់ការបែកលីឃ្លីសារសម្លេងរបស់ម न्त्री យុទ្ធាអាលម៉ង់លោកនេះគឺជាស្នាដៃរបស់រុស្ស៊ីដែលមានចេតនារៀបរៀងកំឲ្យអាលម៉ង់បញ្ជូនមីស៊ីលបੰដាច់ទូយទៅអ៊ុយក្រែន សូមបញ្ជាក់ថានៅមួយរយៈចុងក្រោយនេះរដ្ឋាភិបាលអាល្លឺម៉ង់កំពុងតែរងការដាក់សម្ពាធខ្លាំងពីបកប្រឆាំងហើយនឹងសភាដែលបានទាមទារចង់ឲ្យអាល្លឺម៉ង់បញ្ជូនមីស៊ីលបាញ់ដាវីតតូរុសទៅតាមការទទូចសុំច្បាស់របស់ភៀកគីអ៊ុយក្រែនក៏ប៉ុន្តែនាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោក Olaf Scholz បានបដិសេធរហូតមកមិនបញ្ជូនមីស៊ីលបាញ់បានចំណាយមួយជុំទៅឲ្យអ៊ុយក្រែនដែលខាតពីព្រោះអាល្លឺម៉ង់មិនចង់ចូលទៅពាក់ព័ន្ធឲ្យជ្រៅជាងនេះនៅក្នុងសង្គ្រាមអ៊ុយក្រែននៅសប្តាហ៍មុនលោក ខ្យល់នៅបានបដិសេធមិនធ្វើតាមប្រទេសបារាំងហើយនៅអង់គ្លេសដែលបានសន្យាប្រគល់មីស៊ីលបាញ់បានចំណាយឆ្ងាយទៅឲ្យប្រទេសអ៊ុយក្រែន